ចឹងដូចទាំងអស់គ្នាបានឃើញវីដេអូអញ្ចឹងយើងបានជួបព្យុះនៅឆ្នេរនេសាទគឺខ្លាំងមែនទែនព្យុះសមុទ្រដំបូងគិតថាចង់សាកថ្មជីវិតប៉ុន្តែប៊ីសតែបង្ហើយជីវិតអរគុណទាំងអស់គ្នាខ្ញុំនិយាយលេងទេចឹងចូលតាមដានទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូដំណើរកម្សាន្តទៅឆ្នេរនេសាទខេត្តកោះកុងហើយយើងបានធ្វើដំណើរតាមផ្លូវជាតិលេខ48ចេញពីផ្លូវបំបែកស្រែអំបិលប្រមាណជា7គីឡូម៉ែត្រយើងដល់ផ្លូវបំបែកមួយដែលមានបត់ឆ្វេងយើងបត់ចូលតាមដីក្រហមយើងឃើញថាទេសភាពនៃខេត្តវស្សាគឺវាស្រែខៀវសង្ហាត់ស្អាតមែនទែនទេសភាពតាមដងផ្លូវដូចទាំងអស់គ្នាបានឃើញចឹងជាប្រហែលជា20គីឡូម៉ែត្រយើងនឹងទៅដល់ឆ្នេរនេសាទតែពេលដែលយើងជិតទៅដល់ឆ្នេរនេសាទក៏យើងបានជប់ទិញគ្រឿងសមុទ្រមួយចំនួនផងដែរដោយសារតែយើងឃើញគ្រឿងសមុទ្រនៅស្រស់ៗល្អមែនទែនណាធំស្មៅទៅយើងបានអាមុខហ្នឹងក្រាមកូនក្រាមហ្នឹងអូបាច់ដកទេខំសោះហ្នឹងចាត់ទុកថាធ្វើបន់ឲ្យសัตว์លោកទៅនេះមកនេះវិធីគាត់មកយកអត់ទេមកគីឡូម៉ែមក20000អូស្មោះត្រាំហ្នឹងទៅមកហ្នឹង1គីឡូ8000ទៅបានហើយគាត់ថាមានអាមួយពុលអាមួយទៀតបាញ់អត់ទេនឹងហូបកាត់បងតែមានកន្លែងគេយកអូអានេះមានស្នោកហ្នឹងចាស្នុកស្រាលឯបងស្នុកមិនឈួនទេអូហូបមិនវាស្នោកចឹងហ៎សតធ្វើទៀតហើយបានគេផ្លឹងមែនអត់ទេខ្លាំងហើយអត់ខ្ញុំធ្វើអូចឹងខាតខ្ញុំបាត់ហើយអូនេះកើតទេចឹងមានស្នូកឆ្ងាញ់អត់ទេអត់ឆ្ងាញ់ទេឆ្ងាញ់ហើយទិញតែមួយឲ្យតារ៉េតទៅបានផ្លឹងមួយនេះមកទៅឲ្យតារ៉េតឡំចាំឆ្ងាញ់មិញ1គីឡូ10000 2គីឡូ35ទៅ1គីឡូ35ថាអត់ទេ2គីឡូបាន5000ខ្ញុំធ្វើអាចឲ្យបងឯងទៅបងចាខ្ញុំធ្វើអាចឲ្យបងឯងហេលៀងខ្លួនឯងបានទេអើលើខ្លាំងមកអោងខ្ញុំចឹងអាហ្នឹងឆ្ងាញ់អត់ឆ្ងាញ់លៀងខ្ញុំឆ្ងាញ់ទាំងអស់លៀងស្អាតអត់លៀងស្អាតលោកថាឆ្ងាញ់ហើយខ្ញុំទាំងធុងហ៎បងអូយអានេះដងនេះចូលអូមែនទេចូលខ្ញុំខ្លាចណាម៉ែទៅទីបានហើយកុំពេកទេនេះអាធំហ្នឹងឆ្ងាញ់ថាសាច់ស្វិតហ៎ធំស្វិតមិនអានេះយើងយកទៅញោមឲ្យដាក់ឲ្យឆ្កែស៊ីជាមួយឆ្កែឆ្កែណាឆ្កែមកញោមឲ្យដាក់ឆ្កែស៊ីមើលមុខឆ្កែឆ្ងាញ់ឥឡូវចូលកាមេរ៉ាចាំមើលផុសតាំងពីណាគេខ្លះចាំមើលដឹងទេហើយនេះដាក់ដោយខ្ញុំទៅទៀនហ្នឹង200បានហើយតិច3ខ្ញុំមក3ហើយមកទិញកន្លែងគាត់សំខាន់ត្រង់ពិសេសយើងមានត្បាល់បុកទឹកត្រីកោះកុងឲ្យខ្ចីត្បាល់បុកយើងអ្នកមកឆ្នេរនេសាទណាកំភ្លេចបងស្រីតែគាត់ហ្វ្រីត្បាល់បុកហើយឥឡូវហ្វ្រីប៊ីជេងហើយទៀតប៉ុណ្ណាសត25000បានគាត់គួរខ្លាំងដឹងគាត់ហៅខ្លួនឯងទេឥឡូវភ្នាល់អត់2គីឡូបន្តិចតែ2គីឡូពួកយើងទិញអត់ប៉ុណ្ណឹងយកទូចពេកហីប៉ុណ្ណឹងល្មមទេមាននេះទូចក្រាមហ្នឹង2គីឡូគត់នេះ2 3សបងចាក់ចូលថងដឹងសបងម៉ាណាចាក់ចូលថង2គីឡូកន្លះអូមិនមកអាប់ឲ្យខ្ញុំចឹងអាប់2គីឡូអាប់ទៀតហើយអញទៅពេល25000ចូលខ្ញុំមកខាំមកទៀត25000ត្រីជីវិតស្ត្រីមេផ្ទះត្រីត្រីធំហ្នឹងត្រីសមុទ្រទិញថៃដែងពុយខ្ញុំមានមួយធំណា1គីឡូ4ខាំថៃគេដែងពុយថៃដែងពុយដូចថៃដែងអូអត់ទេអាត្រីអត់ឆ្ងាញ់ផងខ្លោហូបហ្នឹងថៃទឹកសមុទ្រមានអាត្រីនៅកោះកងក្រៅគេអត់ហូបបងមានអីទៀតហើយបងហើយបន្ទាប់ពីយើងទិញគ្រឿងសមុទ្រហើយយើងបានជិះមកត្រង់រហូតតាមផ្លូវដីក្រហមហ្នឹងមកដល់ឆ្នេរនេសាទមកដល់ចុងតែម្ដងប៉ុន្តែយើងអត់បានបោះតង់នៅទីហ្នឹងទេដោយសារតែយើងមើលទៅឃើញកញ្ចុះរៀបដូចជាសុបទ្រុបខ្លាំងពេកអញ្ចឹងក៏យើងបកក្រោយបន្តិចបត់ឆ្វេងចូលតាមផ្លូវទូចដូចទាំងអស់គ្នាបានឃើញទេសភាពនេះអញ្ចឹងស្អាតស្រឡះមានភាពស្ងប់ស្ងាត់ល្អទើបយើងសម្រេចចិត្តមកយើងមកដល់ហើយមកទី10ឥឡូវយើងរៀបចំបោះតង់ខ្លះហើយដាក់គ្នាយើងហើយកាត់ភ្លើងដាំបាយថ្ងៃនេះយើងនេះទីតែយើងហាយតិចណាយើងកលិបតិចហើយ
ញ៉ាំសើគ្រឿងសមុទ្រព្រោះយើងមកឆ្នេរនេសាទអញ្ចឹងប្រជាជននេះគាត់នេសាទបានគ្រឿងសមុទ្រខ្លះអញ្ចឹងក៏យើងបានទិញដែរហ្នឹងហើយជាផ្ទះរបស់ពួកគាត់កន្លែងដែលពួកគាត់ចតទូកនេសាទគ្រឿងសមុទ្រអីចឹងទៅហើយគាត់ថាក្តាមនៅនេះវាអត់សូវសម្បូរថ្ងៃហ្នឹងហើយនឹងអាទិត្យហ្នឹងហើយនឹងអាទិត្យមុនដោយសារថាវាមានខ្យល់ហើយមានព្យុះភ្លៀងអីចឹងណាអញ្ចឹងការនេសាទក៏វាអត់កាក់កបដែរសម្រាប់នៅសមុទ្រហ្នឹងណាតែវាស្ងប់ខ្យល់វាអត់មានខ្យល់វាអត់មានរលកអីធំអាហ្នឹងគ្រឿងសមុទ្រអាចហៅបានច្រើនតែគាត់ថានៅនេះវាយើងចំណាយច្រើនតិចព្រោះស្អីក៏លុយដែរនៅនេះស្អីក៏លុយដែរនិយាយតាមត្រង់ខ្ញុំអានឹងធ្វើមិនដែរប៉ុន្តែគាត់ថាយើងត្រូវចំណាយលុយជាក់ស្ដែងកញ្ចក់មួយបើសិនបើយើងបោះតង់នៅលើដីគេគិត 10000 បោះនៅលើកញ្ចក់ដែលគេរៀបហ្នឹង 20000 ហើយហ្នឹងយើងនិយាយទៅយើងបោះតង់ពេលយប់ហ្នឹងណាបើសិនបើថ្ងៃចេះគេគិតលុយថ្លៃយើងអង្គុយញ៉ាំអីពេលថ្ងៃផ្សេងទៀតចឹងទៅប៉ុន្តែដោយសារថាយើងបានចោះចោលមកគាត់ថាយើងមកអង្គុយផងបោះតង់ល្ងាចផងអស់ម៉ានចឹងទៅចឹងវាល្អម្យ៉ាងណាស់ត្រង់ថាសិតតែគ្នាយើងនៅបែកខាងហ្នឹងចឹងអត់មានពីណាគេដែលមកអង្គុយញ៉ាំអីឬក៏បោះតង់អីញ៉ៃរំខានជាមួយពួកយើងព្រោះយើងចង់មកលក្ខណៈលំហែចឹងហើយយើងចង់បានភាពស្ងប់ស្ងាត់ស្ដាប់តែសំឡេងទឹកសមុទ្រឃើញទេមិនដែររៀនតាមពួកអាក្មេងនៅគិរីរំអញដេកលើអាតាណាមកវាបោកប្រើរហូតបងណាស់ខ្ញុំជួថៃហើយជួយបានជួយដាក់សាវយើងបាល់ទេខាងនេះដាក់ឈុតណាអូមកព្រាចាក់ឡើងចង់អស់កន្លះកំប៉ុងសួរបាល់នេះហីបាល់ស្គរបាល់ហើយដល់កបាល់ណែខ្លោចចឹងរត់ឆ្ងាញ់អត់ខ្លោចទេបងនឹងខ្លោចណាស់ហីខ្លោចឆ្នាំងស្តើងវិញពួកថងថ្ងៃសម្រាប់បងសិនไหนដោយសារនេះបន្លាអីទៅណៃអត់ទេមែនហើយនេះទាំងអស់គ្នាបន្ទាប់ពីយើងញ៉ាំអាហារថ្ងៃត្រង់ហើយប្រហែលជាម៉ោង3ចង់ក៏ចាប់ផ្ដើមមកខ្លាំងតែម្ដងប៉ុន្តែយើងនៅអាចទប់តង់បានប៉ុន្តែខ្យល់គឺមកខ្លាំងទៅចឹងហើយគឺយើងមិនអាចទប់តង់ដំបូលអីបន្តទៀតបានទេគឺសម្រាប់ចិត្តថាឬហើយផ្លាស់ដូរតង់ទៅឈរទុកវាបងរាម៉ែតែខ្ញុំច្រាយបងអូកោងបាត់ហើយណាបងម៉ែទុកដៃមកទៀតបងដល់ហ្នឹងហើយអូខេអញ្ចឹងមក
ចឹងមិញរបស់យើងនេះគឺទេអស់ហើយត្រេតអស់ហើយតាំងនេះក៏រើសាអស់ដែរអត់មានមកអីណាបោះជាប់មាត់ឆ្នេរទេទេចោលដល់មើលក្រោយsợចងមកតាំងចឹងកុំចិត្តទៅហ៊ានតង់ខ្លាំងប៉ុន្មានក៏ដោយនៅចេះហើយក៏ដោយឃើញឡើងកោងវិលអស់ហើយអូខេឥឡូវមកទៅលោកធំណាជួហ៎នោះឡាយបោះតង់វិញអូសោះហើយបងចុះហើយពេញហ្នឹងបងដាក់នេះខ្លះនេះទេមានទីទៀតអូយើងលៀតអីគេមួយដាក់លើដៃនោះទៅយកអានេះទៅដាក់លើនោះសម្រាលហ្នឹងតាំងមួយបាំងធំមួយដល់ពេលញ៉ាំហើយយើងចាប់មួយណាប្រាណGấm Tao bọt con đi chứ. Vậy nha. Tạ tí mà. Nâng đi tê, bay yên đi tê. Yên chai ghê. Bái gì? Bay yên sao hết. Bữa sau bay bay bọn đâm mà cho anh năng nó núng đây nè. Nó cho anh lò. Mấy đi nữa. Toàn ăn lo nữa đi từ bờ bên nhà kia về nó mình sẽ ăn sao nhưng sai gì năng mây đấy năng tâm ta mình thế lợi nhà mai sẵn lợi thọt tầm một plén mà bánh sọ linh thấy có ăn này nướng máu, đã máu, tao mà mát đi. Bầu cái ấy nó sao à? Hả? Thì cho mà xì tròn vàng. Đấy, từng trái mà nó tầm rồi và đen chứ. Nó không lạ lại mà nó trội ra ok rồi số đây từng ngọc nè lại hoặc đi vào làm máy đi nhắm ấy hai như spaghetti nhắm thì mình đang cần số mất ở nơi cho nên để sát ở lời ní sắp xếp nó liếng bị giúp ngọc nè đi khơi video chứ cái này về tình mình tên ở chân sản phẩm nhận được trong bọc tăng nơi làm món smart khai liếng chia bán chia tư của raแต่tập bắt chụp mà đó cứ việc của bạn kháng chân hai dọn sơi bài tái và sân bảo tế nhưng ai chụp bạn già cả lên ta smart ấy chân từ nhé ok giúp mình sắp xếp lo admin thì là cái rồng khan xử lý ba đứa gọi thế
មកស្កប់ល្អច្រើនហ្នឹងណាហើយនៅនេះបរិស្ថានវាមិនសូវជាស្អាតប៉ុន្មានទេព្រោះដោយសារទៅមានអ្នកថែដដល់ណាហើយសម្រាប់ការចំណាយក៏យ៉ាងច្រើនដែរអ្នកដែលថាគាត់អត់មានលុយអីក៏បាក់មកនេះដែរព្រោះនៅនេះស្អីក៏លុយដែរប៉ាំងក៏លុយជាប្រាំងជុងបោះនៅលើបោះតាមនៅលើដីក៏លុយយ៉ាងទៅប៉ុន្តែនេះទៅមិនដោយសារកន្លែងរបស់គេយើងអត់ទាន់ថាដែរប៉ុន្តែសំរុំដោយសារតែយើងរីច្រើនដែរប៉ុន្តែស្រាប់តិចយើងស្រាប់ថាមកដាច់តែហ្មងណាអូខេអញ្ចឹងអរគុណទាំងអស់គ្នាមែនតើសម្រាប់ការចំណាយពេលវេលាតាមដានវីដេអូមួយនេះអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃតាមដានវីដេអូមួយនេះហើយជួបគ្នានៅវីដេអូក្រោយអូខេអរគុណតែមានធីបឲ្យទាំងអស់គ្នាមើលយើងមានប្លង់ពីលើអូខេ bye see you next time អូភូមិបាក់ព្រីនេះពេលសូរិយា